បាទរដ្ឋមន្ត្រីការបរទេសស៊ុយអែតអ្នកស្រី Margot Wallstrom អះអាងថាព្រឹត្តិការណ៍ថ្ងៃទី29ខែកក្កដាដែលរបបក្រុងភ្នំពេញបានរៀបចំធ្វើឡើងនោះជាការបោះឆ្នោតខ្វះភាពស្របច្បាប់ដោយសារតែគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយនិងមិនអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតអ្នកស្រីអះអាងទៀតថាស៊ុយអែតនិងសហភាពអឺរ៉ុបជំរុញឲ្យរបបលោកហ៊ុនសែនស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនេះមិនមែនជាលើកទី1ទេដែលស៊ុយអែតជាប្រទេសមានឥទ្ធិពលមួយនៅក្នុងសហភាពអឺរ៉ុបបានថ្លែងរិះគន់ចំចំចំពោះការវិវត្តនយោបាយនៅកម្ពុជាកាលពីចុងឆ្នាំ2017កន្លងទៅក្រោយពេលរបបក្រុងភ្នំពេញបានរំលាយគណៈបក្សសង្គ្រោះជាតិរួចហើយនោះប្រទេសស៊ុយអែតបានប្រកាសពិនិត្យមើលឡើងវិញនៅទំនាក់ទំនងជាមួយនឹងកម្ពុជាហើយសមាជិកសភាសហភាពអឺរ៉ុបមួយនេះបានសម្រេចលែងបង្កើតកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយរបបលោកហ៊ុនសែនតទៅទៀតលើកលែងតែទៅក្នុងវិស័យអប់រំនិងការស្រាវជ្រាវប៉ុណ្ណោះមន្ត្រីអ្នកណែនាំពាក្យរបបក្រុងភ្នំពេញលោកផៃសិផានអះអាងថាសំណើរបស់រដ្ឋមន្ត្រីការបរទេសស៊ុយអែតនេះគ្រាន់តែជាសិទ្ធិនឹងការបញ្ចេញមតិតែប៉ុណ្ណោះរាជរដ្ឋាភិបាលកើតចេញពីការបោះឆ្នោតនេះជារាជរដ្ឋាភិបាលស្របច្បាប់និងផ្លូវការតំណាងឲ្យប្រជាពលរដ្ឋខ្មែរទាំងមូលហើយរដ្ឋាភិបាលបរទេសទាំងឡាយទាំងពួងត្រូវតែមានកាតព្វកិច្ចមួយពិភាក្សានិងដោះស្រាយជាមួយនឹងរាជរដ្ឋាភិបាលនេះដែលមិនអាចដើរចេញពីមូលដ្ឋានគ្រឹះនៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទាំងនៅក្នុងមូលដ្ឋានទ្វេភាគីក៏ដូចជាមូលដ្ឋានពហុភាគីបារហុនមតុលពេលនេះកម្ពុជានៅតែពឹងផ្អែកខ្លាំងទៅលើការធ្វើពាណិជ្ជកម្មក្នុងតម្លៃរាប់ពាន់លានដុល្លារនៃផលិតផលវាយនភ័ណ្ឌសម្លៀកបំពាក់និងស្បែកជើងព្រមទាំងផលិតផលកសិកម្មរបស់ខ្លួនដើម្បីដាក់លក់នៅទីផ្សារសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបាឡូណានីងជាទីមេត្រីពលរដ្ឋខ្មែរនៅប្រទេសជប៉ុនបានចេញមុខតវ៉ាសារជាថ្មីប្រកាសប្រឆាំងដាច់ខាតមិនទទួលស្គាល់លទ្ធផលនៃព្រឹត្តិការណ៍ថ្ងៃទី29ខែកក្កដាដែលសហគមន៍អន្តរជាតិមិនជឿជាក់តំណាងពលរដ្ឋខ្មែរនៅប្រទេសជប៉ុនលោកហៃវ៉ាន់ណាប្រាប់អាស៊ីសេរីថាលោកនឹងតំណាងរាជគណៈបកប្រឆាំងដែលត្រូវបកកណ្ដាលអំណាចរំលាយចោលលោកញយចម្រើនបានយកញាត់ស្នាមមេដៃនឹងឈ្មោះពលរដ្ឋខ្មែរជាង500នាក់ដាក់ជូនរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនលោកតារ៉ូកូណូញាត់នោះបញ្ជាក់ថាពលរដ្ឋខ្មែរប្រកាសមិនទទួលស្គាល់ការបោះឆ្នោតខ្លាយៗដែលរបបដែលកើតចេញពីការបោះឆ្នោតដោយរបបលោកហ៊ុនសែននោះពួកគេអំពាវនាវដល់សហគមន៍អន្តរជាតិក៏ដូចជាប្រទេសជប៉ុនជួយខ្មែរក្នុងការវិលត្រឡប់ទៅរកកន្លងប្រជាធិបតេយ្យឡើងវិញលោកហៃវ៉ាន់ណាយដឹងទៀតថាប្រទេសជប៉ុនសន្យាថានឹងជួបជជែកជាមួយនឹងរដ្ឋមន្ត្រីការបរទេសកម្ពុជាដើម្បីជជែកអំពីបញ្ហានេះអំពីបញ្ហាបោះឆ្នោតនេះមកក្នុងញត្តិនោះពលរដ្ឋខ្មែរក៏បានសម្ដែងសាទរនិងអរគុណចំពោះរដ្ឋាភិបាលជប៉ុនដែលបានសម្រេចមិនបញ្ជូនអ្នកសង្កេតការទៅអង្កេតការបោះឆ្នោតខ្លាំងៗនេះដែរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកសំណើរបស់ពលរដ្ឋខ្មែរនៅប្រទេសជប៉ុនថាជារឿងឆ្កួតលីលាសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតវិញសម្ដែងក្តីសង្ឃឹមថាប្រទេសជប៉ុននឹងពិចារណាចំពោះការស្នើសុំរបស់ប្រជាពលរដ្ឋខ្មែរចំពោះប្រទេសជប៉ុនដែលជាប្រទេសប្រជាធិបតេយ្យដ៏ចម្បងនិងជាគំរូមួយនៅតំបន់អាស៊ីនោះបាឡូណានីងជាទីមេត្រីប្រធានសមាគមអាតហុកលោកធុនសរាយអំពាវនាវឲ្យអ្នកនយោបាយនៃគណៈបកនយោបាយធំធំទាំងពីរបញ្ឈប់អរិយភាពនឹងគ្នាឲ្យងាកមករកដំណោះស្រាយបញ្ចប់វិបត្តិនយោបាយបច្ចុប្បន្នឲ្យបានឆាប់ដើម្បីប្រយោជន៍ជាតិថ្លែងនៅក្នុងសារជាវីដេអូតាមរយៈទំព័រ Facebook របស់លោកពីប្រទេសកាណាដាកាលនៅថ្ងៃទី3ខែសីហានេះលោកធុនសរាយប្រមានអំពីផលវិបាកយ៉ាងធ្ងន់ធ្ងរនៃអនាគតកម្ពុជាបាទស្ថានភាពបច្ចុប្បន្ននៅតែគ្មានដំណោះស្រាយនយោបាយសមស្របដែលអាចទទួលយកបានពីគ្រប់ភាគីពាក់ព័ន្ធនោះបាទនៅពេលនេះសូមលោកអ្នកនាងស្ដាប់សារជាវីដេអូដែលដកស្រង់ទាំងស្រុងពីសាររបស់លោកធុនសរាយដែលមានសេចក្តីដូចតទៅខ្ញុំប្រកាសណាខ្ញុំបាទធុនសរាយប្រធានសមាគមអាត់ហុកសូមក្រាបថ្វាយបង្គំព្រះសង្ឃជាទីសក្ការៈនឹងសូមគោរពដល់បងប្អូនជនរៀមជាតិខ្មែរទាំងអស់ជាទីគោរពរាប់អានខ្ញុំសូមផ្ដល់នៅមតិមួយចំនួនជំវិញការបោះឆ្នោតនៅកម្ពុជានាថ្ងៃទី29កក្កដា2018កន្លងមកនេះដូចតទៅជាបឋមខ្ញុំបាទសូមសម្ដែងនូវការកោតសរសើរដល់ជ្រាលជ្រៅបំផុតដល់បងប្អូនខ្មែរយើងដែលជាម្ចាស់ឆ្នោតពីគ្រប់និន្នាការនយោបាយទាំងអស់ដែលមានការយល់ដឹងខ្ពស់និងមានសេចក្តីក្លាហានហ៊ានបញ្ចេញមតិនិងសកម្មភាពការពារទស្សនៈនយោបាយរបស់ខ្លួនដោយមិនខ្លាចរាល់ការគំរាមកំហែងទាំងឡាយសកម្មជននិងអ្នកគាំទ្រគណៈបកកណ្ដាលអំណាច
បានចេញមកធ្វើការសម្រេចចិត្តខាងនយោបាយរបស់ខ្លួនដោយមិនខ្លាចគេចោទថាមានការគ្រប់គ្រងរបបផ្ដាច់ការហើយសកម្មជននិងអ្នកគ្រប់គ្រងគណៈបកផ្សេងទៀតក៏បានចេញមកបោះឆ្នោតគ្រប់គ្រងគណៈបករៀងៗខ្លួនជាពិសេសសកម្មជននិងអ្នកគ្រប់គ្រងអតីតគណៈបកសង្គ្រោះជាតិហ៊ានធ្វើការសម្រេចចិត្តមិនទៅបោះឆ្នោតដោយមិនខ្លាចពីការគំរាមកំហែងគ្រប់ប្រភេទហើយអ្នកដែលទៅបោះឆ្នោតបានបោះឆ្នោតអនុប្បវេតដោយសារពុំមានគណៈបកដែលខ្លួនស្រឡាញ់ជាច្រើនដែលខុសពីការបោះឆ្នោតលើកមុនៗប្រជាជនខ្មែរដែលនៅក្រៅប្រទេសក៏បានចូលរួមយ៉ាងសស័កសស្រាំក្នុងការបញ្ចេញមតិនយោបាយរបស់ខ្លួនយ៉ាងកក្រឹកកក្រែងនៅសឹងតែគ្រប់ប្រទេសដែលមានប្រជាជនខ្មែររស់នៅនេះជាការបញ្ជាក់យ៉ាងច្បាស់ថាខ្មែរនៅគ្រប់ទិសទីលែងធ្វើតាមការប្រៀនប្រដៅដែលចាស់កម្រិលដែលមិនឲ្យកូនចៅរបស់ខ្លួនពាក់ព័ន្ធឬធ្វើនយោបាយទៀតនោះទេនេះជាការបញ្ជាក់យ៉ាងច្បាស់អំពីវប្បធម៌ពលិប្រឡោកនៃវប្បធម៌នឹងការរីចម្រើននៃការផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងទាំងអស់គ្នាប្រពៃភាជនយើងភាកច្រើននឹងនៅគ្រប់ទីកន្លែងបានងើបឡើងហើយដូច្នេះសូមឲ្យអ្នកដឹកនាំនយោបាយទាំងអស់ឈប់មើលស្រាលដល់ការភ្ញាក់រលឹកខាងនយោបាយរបស់ប្រជាជនយើងនេះឲ្យសោះកត្តាកំណត់នៃការវិវត្តនៃការវិនិច្ឆ័យនៃការបោះឆ្នោតមួយដែលប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌មិនមែនស្ថិតនៅលើចំនួនភាគរយនៃអ្នកដែលបានទៅបោះឆ្នោតនោះទេគឺស្ថិតលើភាពសេរីនៃការចូលរួមការប្រកួតនៃគូប្រកួតទាំងអស់និងការចូលរួមរបស់អ្នកបោះឆ្នោតដោយមិនមានការភ័យខ្លាចនៅមានកត្តាអមដល់ទេជាទៀតជាច្រើនដែលខ្ញុំសូមមិនយកមករៀបរាប់ឲ្យអស់នៅក្នុងពេលនេះទេប្រការត្រង់នេះហើយដែលជាប្រការបង្ហាញយ៉ាងច្បាស់ពីប្រតិកម្មមិនទទួលស្គាល់នៃលទ្ធផលនៃការបោះឆ្នោតនេះពីប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យនានាក្រោយពីការបោះឆ្នោតនេះរួចមកដោយសារតែយើងមិនបានគោរពនៅលក្ខខណ្ឌនៃការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌ដែលជាស្តង់ដារអន្តរជាតិនោះលទ្ធផលនៃការបោះឆ្នោតនេះក៏បានបង្ហាញយ៉ាងច្បាស់ដែរថាក្នុងចំណោមគណៈបកទាំង19ដែលចូលរួមប្រកួតក្នុងការបោះឆ្នោតកន្លងមកនេះពុំមានគណៈបកណាមួយបានទទួលអាសនៈក្នុងសភានោះទេដូច្នេះមានន័យថាមានតែអតីតគណៈបកសង្គ្រោះជាតិតែមួយគត់នាពេលបច្ចុប្បន្ននេះដែលជាគូប្រកួតជាមួយគណៈបកកណ្ដាលអំណាចបាននឹងដែលអាចឲ្យការបោះឆ្នោតមួយបង្ហាញពីឆន្ទៈពិតប្រាកដរបស់ប្រជាជនយើងទូទាំងប្រទេសបានខ្ញុំនិយាយនេះមិនមែនមានបំណងកាន់ជើងគណៈបកនយោបាយណាមួយនោះទេការលើកឡើងនេះការលើកឡើងនៅចំណុចនេះគឺខ្ញុំចង់ប្រមាមើលអនាគតដែលមិនប្រកបជាមួយនៃប្រទេសយើងចាប់ពីក្រោយការបោះឆ្នោតនេះទៅការវិវត្តនយោបាយនៃប្រទេសយើងក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះបានបញ្ជាក់យ៉ាងច្បាស់ថារបបប្រជាធិបតេយ្យសេរីពហុបកយើងនេះគឺវិវត្តមកដល់ដំណាក់កាលមួយដែលមានតែគណៈបកធំទាំងពីរដែលមិនអាចប្រកែកបានឡើយហើយគណៈបកទាំងពីរចាំបាច់ត្រូវតែធ្វើការជាមួយគ្នាក្នុងក្របខ័ណ្ឌលទ្ធិប្រជាធិបតេយ្យពិតប្រាកដមួយដោយបានអនុវត្តក្នុងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យនានាក្នុងលោកការលុបបំបាត់គ្នាដោយវិធីផ្សេងក្រៅពីការបោះឆ្នោតមិនអាចទទួលបានការគ្រប់គ្រងពីប្រជាជនខ្មែរជាទូទៅនិងពីប្រទេសអភិវឌ្ឍដែលប្រកាន់លទ្ធិប្រជាធិបតេយ្យក្នុងโลกបានទេព្រោះប្រទេសទាំងអស់នេះគេបានផ្ដល់ជំនួយច្រើនណាស់សម្រាប់ការអភិវឌ្ឍទាំងខាងសេដ្ឋកិច្ចនិងខាងលទ្ធិប្រជាធិបតេយ្យដល់ប្រទេសយើងបើគ្មានជំនួយរបស់គេក៏ប្រទេសយើងមិនអាចរីកចម្រើនដោយសព្វថ្ងៃនេះបានដែរម្យ៉ាងវិញទៀតតាមការយល់ដឹងដ៏ស្ទុយស្ដើងរបស់ខ្ញុំនៅក្នុងពិភពលោកនាពេលបច្ចុប្បន្ននេះខ្ញុំពុំទាន់ឃើញមានប្រទេសណាមួយដែលប្រកាន់គោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌មានគណៈបកនយោបាយតែមួយក្តោបក្តាប់អំណាចក្តោបក្តាប់អសនៈសភា 100% ដោយប្រទេសយើងនាពេលនេះទេតើលោកអ្នកដែលនៅតែអះអាងថាប្រទេសយើងប្រកាន់លទ្ធិប្រជាធិបតេយ្យមានបានគិតដល់ភាពចម្លែកខុសគេក្នុងពិភពលោកនេះដែរឬទេតើភាពចម្លែកនេះវាបណ្ដាលមកពីប្រជាជនយើងគាត់មានការជឿជាក់តែលើគណៈបកនយោបាយតែមួយឬយ៉ាងណាប្រសិនបើ
អ្នកដឹកនាំនយោបាយរបស់យើងមានអ្នកនៅតែមានអ្នកចង់បន្តដំណើរចង់ឈ្នះចង់ចាញ់គ្នាបែបដូចនេះតទៅទៀតប្រទេសរបស់យើងនឹងប្រឈមនឹងការខាតបង់ច្រើនណាស់ប្រជាជនគ្រប់ទិសទីគេក្រោកឡើងហើយដូច្នេះសូមអ្នកដឹកនាំនយោបាយសូមធ្វើខ្លួនឲ្យចាស់ចិត្តចាស់គំនិតឡើងដោយតម្កល់ផលប្រយោជន៍ជាតិជាធំជាងផលប្រយោជន៍ផ្ទាល់ខ្លួននិងក្រុមបក្សពួករដ្ឋបរិសុទ្ធដែលគេគោរពនិងឲ្យតម្លៃតើតែរដ្ឋបរិសុទ្ធនោះតម្កល់ផលប្រយោជន៍ជាតិជាធំជាងផលប្រយោជន៍ផ្ទាល់ខ្លួននិងបក្សពួក25ឆ្នាំចុងក្រោយនេះយើងបានទទួលជំនួយពីគ្រប់ទិសទីតែបើយើងបន្តនយោបាយបែបនេះទៅមុខទៀតជំនួយនិងទំនាក់ទំនងសេដ្ឋកិច្ចជាមួយប្រទេសអភិវឌ្ឍន៍និងប្រជាធិបតេយ្យអាចប្រឈមនឹងការបាត់បង់យ៉ាងច្រើនហើយជាពិសេសនោះជំនួយនិងទំនាក់ទំនងសេដ្ឋកិច្ចជាមួយប្រទេសទាំងនេះមានអត្ថប្រយោជន៍ល្អច្រើនជាងឆ្ងាយណាស់ពីជំនួយនិងទំនាក់ទំនងសេដ្ឋកិច្ចមកពីប្រទេសចិនព្រោះជំនួយពីប្រទេសទាំងនេះមួយភាគធំគឺជាអំណោយហើយបើជាកម្ចីក៏ជាកម្ចីដែលមិនយកការប្រាក់មួយរយៈពេលវែងក្រោយមកទើបយកការប្រាក់ហើយការប្រាក់នោះទៀតក៏មានលក្ខណៈមានកម្រិតទាបរីឯជំនួយមកពីប្រទេសចិនជាអំណោយគឺមានតិចណាស់ភាគច្រើនជាកម្ចីហើយការប្រាក់ក៏ខ្ពស់ជាងប្រទេសអភិវឌ្ឍន៍ទាំងនោះទៀតប្រទេសយើងតូចហើយក្រយើងនៅត្រូវការជំនួយច្រើនទៀតណាស់បើយើងអាចរក្សាជំនួយនិងទំនាក់ទំនងសេដ្ឋកិច្ចយ៉ាងសងខាងបានតាំងពីដើមរហូតមកទល់នឹងពេលនេះនឹងទៅបន្តទៅមុខទៀតនោះគឺជាការប្រសើរណាស់សម្រាប់ការអភិវឌ្ឍនិងការលើកស្ទួយជីវភាពរស់នៅរបស់ប្រជាជនយើងទៅអនាគតទៀតនៅក្នុងសេចក្តីថ្លែងការណ៍នានានៃប្រទេសទាំងនោះគឺគេនៅតែចង់ឃើញការធ្វើឲ្យមានភាពប្រសើរឡើងវិញនៃការគោរពសិទ្ធិលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាតែវិញតែប៉ុណ្ណោះគ្មានប្រទេសណាមួយគេចង់ឲ្យយើងប្រទូសសារាយគ្នាដោយអំពើហិង្សានោះទេការគូទប្រជែងគ្នាតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ពុំនាំទៅរកសង្គ្រាមអ្វីនោះទេផ្ទុយទៅវិញប្រសិនបើយើងមិនមានការបោះឆ្នោតដោយសេរីយុត្តិធម៌ទៅវិញទេនោះដែលនាំឲ្យមានអស្ថិរភាពសង្គមតាមបទពិសោធន៍នៃប្រវត្តិសាស្ត្ររបស់មនុស្សជាតិនិងប្រទេសនានាការប្រើប្រាស់កម្លាំងអាវុធដើម្បីបង្ក្រាបការខឹងសម្បារឬការមិនពេញចិត្តរបស់ប្រជាជនគឺគេប្រើប្រាស់បានតែក្នុងរយៈពេលខ្លីប៉ុណ្ណោះរយៈពេលវែងកម្លាំងអាវុធលែងមានប្រសិទ្ធភាពទៀតហើយម្យ៉ាងទៀតតាមការបកស្រាយខ្លឹមសារនៃលទ្ធិប្រជាធិបតេយ្យជាឯកតោភាគីរបស់បុគ្គលខ្លះនៃគណៈបកកណ្ដាលអំណាចតែឯងនោះពុំមានប្រទេសដែលប្រកាន់ប្រជាធិបតេយ្យណាគេយល់តាមការបកស្រាយរបស់ខ្លួននោះទេហើយប្រជាជនកម្ពុជាមួយភាគធំក៏គេយល់ច្បាស់លាស់ដោយឥតសពិចសពិលអំពីខ្លឹមសារនៃពាក្យប្រជាធិបតេយ្យនិងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នោះដែរដើម្បីបញ្ជៀសការខាត់បន់ផលប្រយោជន៍ជាតិពីការដាក់ទណ្ឌកម្មនយោបាយនិងសេដ្ឋកិច្ចដ៏ច្រើនដែលអាចនឹងកើតមាននាពេលអនាគតខាងមុខមានតែអ្នកដឹកនាំនយោបាយទាំងពីរគណៈបកជាពិសេសពីគណៈបកកណ្ដាលអំណាចគួរបន្ថយការប្រឈមមុខដាក់គ្នាហើយខិតខំស្វែងរកដំណោះស្រាយនៃខាងនយោបាយដើម្បីធ្វើឲ្យមានភាពប្រសើរឡើងខាងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សតែប៉ុណ្ណោះការខកខានក្នុងការគោរពនៅគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សពិតប្រាកដនាពេលខាងមុខគឺជាអំពើដែលធ្វើឲ្យបាត់បង់នូវផលប្រយោជន៍ដ៏ធំធេងរបស់ប្រជាជាតិកម្ពុជាដែលប្រវត្តិសាស្ត្រនឹងកោតទោសនៅពេលអនាគតខាងមុខនេះខ្ញុំសូមបញ្ជាក់ថាជាថ្មីម្ដងទៀតថាការមានមតិយោបល់ខាងលើនេះគឺមានគោលបំណងផ្ដោតតែទៅលើផលប្រយោជន៍ជាតិដល់ធំរបស់យើងតែប៉ុណ្ណោះពុំមានចេតនាគាំទ្រឬលំអៀងទៅរកគណៈបកនយោបាយណាមួយនោះឡើយសូមអរគុណសូមអរគុណបាទលោកអ្នកនាងទើបតែបានទស្សនាសារជាវីដេអូរបស់លោកធុនសរាយប្រធានសមាគមការពារសិទ្ធិមនុស្សអាត6ដែលបានផ្សព្វផ្សាយនៅលើបណ្ដាញសង្គម Facebook អំពីវនីយឲ្យក្រុមអ្នកនយោបាយបញ្ចប់ការឈ្លោះ
ទាស់ទែងផ្នែកនយោបាយហើយនាំមកកាន់នៅលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រទេសឡើងវិញបានលោកនាងជាទីមេត្រីពលរដ្ឋរងគ្រោះដោយសារទឹកជំនន់រស់នៅខេត្តស្ទឹងត្រែងក្រចេះត្បូងឃ្មុំនិងនៅខេត្តកំពង់ចាមកំពុងប្រឈមទៅនឹងវិបត្តិខ្វះស្បៀងអាហារសេដ្ឋកិច្ចធ្លាក់ចុះក្រោយពីផលដំណាំរបស់ពួកគេនៅរដូវវស្សាឆ្នាំនេះច្រើនហិតាខូចខាតទាំងស្រុងគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានថាខេត្តចំនួន4នៅតាមដងទន្លេមេគង្គខាងលើរងផលប៉ះពាល់ដោយសារទឹកជំនន់ចំនួន73,000គ្រួសារសត្វពាហនៈជាង9,000ក្បាលត្រូវបានជម្លៀសចំណែកមនុស្ស4នាក់ស្លាប់ដោយសារទឹកជំនន់ក្នុងនោះមានកុមារ3នាក់បានលោកនាងជាទីមេត្រីតំណាងរាជអូស្ត្រាលីដើមកំណើតខ្មែរលោកហុងលឹមដែលមានឈ្មោះល្បីល្បាញក្រោយពេលលោកប្រកាសចាត់ទុករបបលោកហ៊ុនសែនថាជារបបដេរឆានបានប្រកាសចូលនៅវត្តបន្ទាប់ពីលោកមានតួនាទីជាតំណាងរាជអស់រយៈពេលជាង20ឆ្នាំបាននៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយនឹងលោកហុងលឹមដើម្បីឲ្យលោករៀបរាប់បន្ថែមជុំវិញគម្រោងចូលនិវត្តរបស់លោកបាទជំរាបសួរលោកហុងលឹមបាទបាទជំរាបសួរបាទបាទលោកហុងលឹមយ៉ាងម៉េចហើយក្នុងតួនាទីជាតំណាងរាជរយៈពេល22ឆ្នាំដល់ដវែងហ្នឹងតើលោកមានគម្រោងធ្វើអ្វីទៅថ្ងៃអនាគតទៀតហ្នឹងបាទដល់ឆ្នាំអន្តរជាតិរហូតដល់22ឆ្នាំហ្នឹងគឺជាឆ្នាំដល់ឈូងវែងពេកណាស់ហើយធម្មតាបាទដូច្នេះគឺហើយអាយុយើងក៏ច្រើនខ្ញុំបាទហ្នឹងក៏វាច្រើនដែរហើយយល់ថាប្រហែលជាក្នុងរបាយនយោបាយគឺថាជាទូទៅយើងត្រូវដឹងពេលវេលាដែលយើងត្រូវឈប់ពេលណាបាទកុំចាំតពីតពីជាគេរឿងច្រើនឬក៏ពីវាតម្លាក់បាទដូច្នេះជាប្រពៃណីនៅនេះគឺថាយើងចេញទៅនៅពេលដែលយើងចង់ចេញបាទយើងសម្រាប់រៀបចំតាមស្នងនិស័យគេក្នុងការនៃខាងនេះខ្ញុំមានភ័ព្វសម្ដែងបានរៀបចំឲ្យមានគ្រឹះមួយធំដែរឲ្យមានបេក្ខជនតំណាងរាស្ត្រមួយទៀតដែលមានវិជ្ជាជីវៈឬពួកជឿថាពិភពលោកតំបន់គឺស្គាល់ដឹងឮហើយអាតុងសង្គមខ្មែរយើងគឺបាទគឺលោកតាក់មីហៀងដែលឥឡូវនេះជាចៅសង្កាត់ជានៅទីក្រុងដេនដងបាទបាទតែគឺជាផតណាដែលយើងរៀបបន្តបន្តគ្នាគេថាមិនថាខ្ញុំឈប់ទៅយើងវាដាច់ខ្សែរយៈឬក៏ដាច់អស់មានតែពលទេគឺថាបណ្ដាញនៃការងារសម្រាប់សង្គមខ្មែរយើងឬក៏សង្កាត់បាទដូចជាសេចក្ដីនេះគឺថាយើងនៅមានរហូតបាទតើអ្វីដែលលោកនឹងធ្វើមុនគេនៅក្រោយពេលដែលលោកចូលនិវត្តន៍ទៅហើយហ្នឹងបាទអឺសំខាន់ហ្នឹងគឺវាថាហត់នឿយយ៉ាងខ្លាំងគាត់ជារវល់ហ្នឹងគេទៅហួសពេកហើយដូចជាប្រហែលជាចង់សម្រាប់រយៈកាលសិនប៉ុន្តែនឹងថាស្ថានភាពហូចមានហើយមួយទៀតដែលខ្ញុំគួរតែជំនួយណាកាដែលខ្ញុំសម្រាប់ចិត្តថាទៅចូលនិវត្តន៍ហ្នឹងដោយសារអាយុកាន់តែជាហើយប៉ុន្តែដោយសារការដែលយើងធ្វើមកយូរហើយប៉ុន្តែការដែលសំខាន់មួយទៀតគឺថាខ្ញុំបានឃើញស្ថានភាពនៅសុខកំណត់របស់យើងមានសុខភាពយើងនេះគឺមានស្ថានភាពតគូឲ្យគេថាបាទទៅបាក់វិធានាចិនណាបាទហើយពិសេសក្នុងពីតែខ្ញុំនៅភ្នំពេញលើខែទី3មករាហ្នឹងពេលគេសម្លាប់កម្មករបួន5ដែលបន្តទៅតាមមានចានស្លាប់ចានជាងនោះទៀតហ្នឹងគឺហើយដោយសារខ្ញុំជាតំណាងរាជពីគណៈបកកម្មករគណៈបកពលករដូចជាគឺថាអភិបកញ្ជូលពីជឿចាប់នឹងវាខ្លាំងណាស់ពីពួកកម្មករនៅសុខអូស្ត្រាលីហ្នឹងគេថែរក្សាគេការពារគេលើកតម្កើងគេឲ្យគេជួយប្រមាណពលអ្នកកម្មករនឹងជាអ្នកដែលជាស្នូលបម្រើពលកម្មធ្វើឲ្យកសិកម្មធ្វើឲ្យគេថាសេដ្ឋកិច្ចបានជឿនលឿនមកបាទលោកបាទលោកហុងលឹមបាទសូមកាត់ប្រសាសន៍លោកបន្តិចតើលោកហុងលឹមចុះចំណែកកម្មវិធីរៃអង្គាសថវិការបស់លោកដើម្បីយកទៅជួយទៅដល់ប្រជាពលរដ្ឋដែលធ្វើគម្រោងតស៊ូមតិនានានៅក្នុងប្រទេសកម្ពុជាវិញលោកនឹងរៀបចំធ្វើយ៉ាងណាដែរជុំវិញការរៃអង្គាសនឹងបាទរៃអង្គាសនេះគឺដូចជាក្នុងយុគនេះជាដើមក្នុងរាជត្រីនេះគឺយើងខ្ញុំបានរៀបចំអញ្ជើញបងប្អូនខ្មែរយើងទាំងអស់មកចូលការរួមរងក្នុងពិធីនេះគឺថាឲ្យគាត់ប្រទេសសពតមកហើយអ្នកថាទៅធ្វើជាភិកទានថែមទៀតនឹងទៅព្រោះក៏ដឹងថាធនធានដែលប្រមូលបានយុគនេះគឺដើម្បីយើងជួយសកម្មជនយើងដែលកំពុងតែរងគ្រោះដែលកំពុងតស៊ូដែលកំពុងមានការគេថានារីស្រពរបស់វិស័យអញ្ចឹងជាដើមប៉ុន្តែក៏សម្រាប់កិច្ចការទាំងអស់ទាក់ទងនឹងសកម្មភាពដើម្បីនឹងគ្រប់គ្រងការតស៊ូនៅសុខខ្មែរយើងរៃអង្គាសបានចំនួនប្រមាណដែរយប់ហ្នឹងបាទលោកហុងលឹមខ្ញុំមិនច្បាស់ទេបាទខ្ញុំក៏ជួបមកគេអ្នកដែលរាប់លុយដល់អីហ្នឹងគឺជាអ្នកដែលស្ម័គ្រចិត្តផ្សេងទៀតគេចំទៅព្រោះមានគណៈកម្មការគ្រប់ពលហើយខ្ញុំមើលទៅប្រហែលជាក្រុមមកជួបចឹងបានចាប់ដូចថា2-3ម៉ឺនយ៉ាងចឹងហ្នឹងបាទប៉ុន្តែអ្នកដូចថាអ្នកដែលចង់
ដោយថាអ្នកដែលចង់ឲ្យក្រមរបស់លោកជួយដោយថាអ្នកដែលមានដែលធ្វើការតស៊ូមតិនៅក្នុងប្រទេសកម្ពុជាចង់ឲ្យក្រមរបស់លោកជួយពួកគេហ្នឹងថាតើពួកគេគួរតាក់ទងតាមវិធីណាទៅបាទយើងខ្ញុំមើលទៅតាមស្ថានភាពមួយយើងមើលទៅតាមស្ថានភាពស្ថានការនិមិត្តមួយដែលគេបានចាត់ចែងមកយើងរហូតមកហ្នឹងបើថាពួកយើងយើងត្រូវថាបន្ទុកនៃការដែលត្រូវជួយដោះស្រាយបញ្ហាទៅគិតប្រកបខាងជីវភាពគិតប្រកបខាងដូចអ្នកខាត់ទៅជាប់គុកជាប់អីពិបាកវិធានការគួរសារហ្នឹងគឺយើងជួយទៅតាមដែលយើងអាចធ្វើទៅបានបាទថាប្រការយើងប្រមូលហ្នឹងក៏ពិបាកណាស់ដែរហើយយើងមើលតាមតាទៅលើត្រូវការណាមួយដែលយើងមើលទៅឃើញខ្លាំងជាងគេយើងពិគ្រោះគ្នាទៅហើយក៏យើងសម្រាប់ចាត់ការទៅតាមកិច្ចការបន្ទាន់នៅការបឋមភាពនៅបាទតែជាប៉ុន្តែចង់ដឹងថាចេះបាទចង់ដឹងថាចេះលោកហុងលឹមចង់ដឹងថាតើពួកគាត់គួរស្នើមកលោកហុងលឹមនឹងតាមរយៈអីដែរតើក្រុមរបស់លោកនឹងមានបង្កើតកម្មវិធីឬក៏បង្កើតដូចថាយន្តការអីមួយសម្រាប់ឲ្យប្រជាពលរដ្ឋខ្មែរនឹងអាចដាក់ពាក្យស្នើអាចធ្វើញត្តិឬក៏អីផ្សេងអញ្ចឹងលោកហុងលឹមបាទអឺនេះគឺជារឿងដែលយើងខ្ញុំមិនតាមបានសម្រាប់អមច្បាស់លាស់នេះខ្ញុំតែទទួលស្គាល់ហើយដូច្នេះគឺថាជាការដែលយើងត្រូវគ្រប់គ្នានៅក្នុងសង្គមខ្មែរយើងដែលតាមពិសេសតាមរយៈកថាថាព័ន្ធខ្មែរអូស្ត្រាលីហ្នឹងដែលមានគណៈកម្មការជួយការនៃក្រុមរដ្ឋក្នុងប្រទេសអូស្ត្រាលីទាំងមូលហ្នឹងហើយដូចថាយើងថាយើងស្ដីដែលយើងសន្សំបានតែបន្តិចតួចតែធូរទៅធ្វើទៅតាមលទ្ធភាពយើងខ្ញុំមិនជឿថាយើងអាចមានលទ្ធភាពទទួលគ្រប់គ្រងហើយយើងមិនអាចប្រឈមមុខនៅនឹងគឺថានៅភាពដ៏ធំធេងនៃកម្លាំងនៅខាងខ្លារបស់រដ្ឋរបស់ហ៊ុនសែនដែលមានលុយរាប់ពាន់លានដុល្លារនោះទេបាទដូច្នេះយើងបានតែថាតិចតួចទៅតាមយើងអាចធ្វើបានប៉ុន្តែគាត់ថាយើងប្រម៉ូតនេះគឺថាដើម្បីឧបហេតុនឹងឯងហើយយើងខ្ញុំថាមានបងប្អូនខ្មែរទៀតទៀតខំជួយទៀតណាអត់ទួយតែជាតម្រូវឲ្យខ្មែរយើងគិតគូរពីរឿងថាទៅជួយសកម្មជនរបស់ហ្នឹងបាទលោកហុងលីមពាក់ព័ន្ធទៅនឹងបញ្ហាដាច់ដលៃមួយទៀតវិញដូចថាពលរដ្ឋខ្មែរនៅក្នុងប្រទេសអូស្ត្រាលីហ្នឹងគឺកំពុងធ្វើញាត់ដាក់ទៅសមត្ថកិច្ចអូស្ត្រាលីដើម្បីឲ្យមានការស៊ើបអង្កេតលោកគង់វិបុលដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធទៅនឹងការរកឃើញថាគាត់នឹងមានលុយច្រើនរាប់លានដុល្លារកំពុងរកស៊ីនៅក្នុងប្រទេសអូស្ត្រាលីហើយខណៈដែលគាត់នឹងកំពុងរស់នៅឯស្រុកខ្មែរអនោះតើលោកបានចូលរួមទៅក្នុងកិច្ចការជំរុញឲ្យមានការស៊ើបអង្កេតនឹងដែរទេបាទកិច្ចការដែលគេដាក់ស្នើឡើងទៅជាញត្តិទៅហើយហ្នឹងគឺថាគេញត្តិហ្នឹងគេទាមទារទៅក្រសួងពាក់ព័ន្ធហ្នឹងគឺអង់គ្លេសថា ASIC គឺអនុពាក្យថាជាតែគេគិតគូរទូទៅពីក្រុមហ៊ុនផ្សេងៗនៅក្នុងប្រទេសអូស្ត្រាលីហ្នឹងដើម្បីកុំឲ្យមានធ្វើការរំលោភច្បាប់ឬធ្វើការខុសច្បាប់ឬការសុំកលុំឬក៏ដើម្បីបំបត្តិតាហ្នឹងគឺតែបានគឺថាលោកអឹងមិនអាងដែលជាអតីតប្រតិភិសមាជិកប្រតិភិសនៅពីភ្នំពេញមកហ្នឹងគាត់ចូលនិវត្តន៍ហើយប៉ុន្តែគាត់មើលឃើញទៅគាត់ទាំងទ្រុងពេកគាត់ថាយើងត្រូវតែចាប់ផ្ដើមធ្វើការសបផ្សាយហ្នឹងឲ្យការសបផ្សាយហ្នឹងធ្វើតាមរបៀបអន្តរជាតិធ្វើតាមរបៀបអង់គ្លេសគឺថាការយើងដាក់ផ្សាយទៅទោះជាខ្មែរក៏ដោយអ្នកណាក៏ដោយគឺពេញមកទៅលោកទាំងមូលហ្នឹងអាចគាត់តែចោះឈ្មោះចុចកលិសគឺអាចជាតាមអ៊ីនធឺណិតហ្នឹងទៅចោះហត្ថលេខាជាអេឡិចត្រូនិកគឺថាគាត់ដាក់ឈ្មោះទៅហ្នឹងគឺគេនិវត្តន៍ចំនួនឡើងហើយតាមខ្ញុំដឹងហ្នឹងវាបានចំនួន500ហើយឈ្មោះហើយហើយដូច្នេះហើយអញ្ញាតហ្នឹងគឺជាទួតរបស់ជំហរតតក្រសួងធម្មតាគេទៀមទាធ្វើការស៊ើបអង្កេតតែមានបញ្ហាទាំងអស់នឹងកើតឡើងជាឈ្មោះបុគ្គលបុគ្គលនោះបាទបាទលោកហុងលីមជាចុងក្រោយតើលោកមានអ្វីបន្ថែមដែរទេពាក់ព័ន្ធទៅនឹងគម្រោងការជួលនិវត្តន៍របស់លោកនោះបាទការជួលនិវត្តន៍នឹងមែនតើទៅចំណងជើងនៃរីត្រេនេះដែលខ្ញុំប្រកជួលចាំពិធីនឹងពាក្យខ្ញុំដាក់ទៀតជាអង់គ្លេសថា never say goodbye បាទខ្ញុំលាហើយបន្តែមែនតើនឹងមិនអាចលាបានទេបាទក្នុងគោលកំណត់ថាយើងបានទទួលមរតកខាងផ្លូវចិត្តខាងផ្លូវកំណត់យ៉ាងជឿជាក់ពីលោកបណ្ឌិតកម្លៃថាឲ្យយើងជួយទឹកផ្នែកទៅហើយធ្វើដំណើរបន្តការតស៊ូតទៅទៀតដូច្នេះគឺជាដំណើរការថ្មីហើយខ្ញុំសង្ឃឹមថាដោយសារខ្ញុំគ្មានទួលនីតិភារកិច្ចជាសមាជិកសភាទៀតទៅគឺថាសភានឹងគឺពិបាកណាស់បាទព្រោះយើងធ្វើការហត់នឿយណាស់ហើយដូចកាលគេមានផ្លាក់ត្រកីដែលយើងត្រូវតែបញ្ញាគេវាខាតពេលខាតវេលាដូច្នេះឡើងឆ្លាស់ដៃឆ្លាស់ជើងទៅខ្ញុំជឿថាខ្ញុំអាចមានលទ្ធភាពគិតគូរថា 100% គឺចាន 100% ចំពោះទៅរឿងពីភូមិយើងតែខ្ញុំហាក់ដូចជាបំភ្លេចមកបានយកចិត្តទុកដាក់តាំងពីខ្ញុំណា
ចូលធ្វើសមាជិកសភាខ្ញុំនៅខាងសុខយើងមិនគួរដល់ប៉ុណ្ណឹងណាបាទដល់ឥឡូវមកឃើញថាវាចាក់ដល់ទៅឆានយ៉ាងចាយើងទៅតែមានសម្បជញ្ញៈទៅជួយពួកបាទយើងតែមានលទ្ធភាពមានសមត្ថភាពទេយើងមិនអាចយកលេសណាតែជួយជាតិខ្មែរយើងបានទេបាទបាទបាទសូមអរគុណច្រើនលោកហុងលឹមដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទបាទសូមជម្រាបលាហើយជូនពរឲ្យលោកបានជោគជ័យបាទបាទសូមអរគុណដែលជួយខ្ញុំបាទបាទជម្រាបលាបាទលោកនៅនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនៅនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា